ទិញនេះអងស្អាតហើយនេះ ថយថយ អឺស្អាតហ្មងអញទៅមើលថ្ងៃណាជូនអញទៅទិញស្អាតហ្មង កូននេះចាប់ដៃផុសនៅក្រាថ្ងៃត្រង់ហ្មងអញទៅមើលទៅអើយមើលមន់កែយ៉ាងពេញហ្នឹងហ្មងហើយកូនកូនអញនៅផ្ទះហាត់ចេះមើលហ្មង ម៉ែណាគេអង្គុយចាំមើលមាន់នេះម៉ែ ភ្នែកហ្នឹងវាមិនមើលមកមើលវាឃើញហីមកពីមួយថ្ងៃមួយថ្ងៃគិតតែវក់លេងគ្មានបានមើលទេ ភីអញលេងចាប់ចែទៀតដល់អញលេងហត់ឲ្យលេងហត់ចឹង អើនិយាយមិនតាន់ហួបពីមាត់ហងមកប្រលេងទៀតហ្នឹងអត់មានទៅលេងទេណាខ្ញុំជួយប្រមូលវងម៉ែ ស្អីម៉ែឲ្យអូនវិលវងវៃអូនទូចវៃអូនដើរលេងវៃដើរលេងមិនអីអូនមកធ្វើការចឹងនោះចេះនៀន ងាប់ឲ្យកូនអញសាម៉ាហ្នឹងទៅទៅហៅកនៀនមក អូយអូនដឹងហើយចឹងអូនទៅហៅចេះនៀនហើយអូនសើធ្វើមកពួកហាងទៅលេងចាប់ចែទៀតទៅលេងទៅហែង អើយថយនេះមេក្តៅចង់ងាប់ហើយហាមធ្វើស្អីហ្នឹងអើយហើយស្អីហ្នឹងនេះសិតតែអាចមន់អាចកោម៉ាញ់ហើយខ្ញុំធ្វើស្អីណា មើលមើលវិធើដូចដូចកូនអ្នកសាអញ្ចឹងកូនអ្នកស្រែសោះហ្នឹងអញហាមកជួយប្រមូលច្បងកាបាច់គោចេញមើលនៅមួយថ្ងៃមួយថ្ងៃគិតតែមើលទូរស័ព្ទ អើយមិនឆ្ងល់មកឯងនេះការងារអញ្ចឹងចឹងពីព្រោះខ្ញុំកើតដែរមកឯងចេះធ្វើខ្លួនឯងខ្លះហើយ ម៉ែមិនធ្វើទេម៉ែធ្វើណាតែម៉ែចង់ហៅកូនឯងមកជួយធ្វើហ្នឹងណា ហើយអត់ទេខ្ញុំធ្វើឯងការងារស្អីអញ្ចឹងឯងខ្ញុំទៅដេកលេងទូរស័ព្ទវិញខ្ជិលនៅ មើលវិធើទាំងមួយទាំងពីរប្រើគ្មានបានទេតោមកដល់ប៉េះគ្មានបានមួយម៉ាត់សោះឲ្យវាមកបបោច្បងឥឡូវវាមកប្រើអញដែរអញអ្នកធ្វើអដែរចឹងពីរអ្នកហ្នឹងតាណាទៀតអីអើយកភីកភីអើយ អូយស្អីម៉ែមួយថ្ងៃមួយថ្ងៃគាត់ទៅហៅអូនភ្លេងបាន តែមានឃើញបងឯងញ៉ាត់ដាំបាយមានដាំបាយដាំទឹកអីអាស្មើហ្នឹងអត់តដាំបាយស៊ីទៀត ម៉ែខ្ញុំដឹងហ៎ក្លោគេទៅដើរលេងមួយមិត្តភក្តិគេដើរលេងមួយសង្សារគេចឹងណាអូអីខ្ញុំឃើញជាតិនេះដើរលេងមួយសង្សារក៏មិត្តភក្តិគាត់ដែរនៅនោះ អាប្រាប់អ៊ីមើលអ៊ីចង់ទៅដឹងឯងចេះមានស្នេហាឯណាអញទៅវៃឲ្យបាក់ជើងមើល នៅចុងផង កូននេះប្រាវមិនស្ដាប់យើងប្រាវវាមួយម៉ាត់ឯងវាតយើង10ម៉ាត់ឲ្យមើលតែអញឃើញនៅអញវ៉ែបាក់ជើងហ្មងអា ប៉ះមួយទៀតតាមួយទៀតពីរហដងណា នេះផកចានេះផកហ្នឹង អញចង់អញថាជំរាបតាហងស្អាតនេះតែការងារទិញនេះអងស្អាតហើយនេះ ថយថយ អឺស្អាតហ្មងអញទៅមើលថ្ងៃណាជូនអញទៅទិញស្អាតហ្មង កូននេះចាប់ដៃផុសនៅក្រាថ្ងៃត្រង់ហ្មងអញទៅមើលទៅណា បងអីពេចអីគេឈួត អើយសែងសក់ហ្នឹងណាថ្ងៃចង់យកចង់មែននឹងឲ្យយក អឺមីគ្នាថ្ងៃហាច់បេះថ្ងៃប៉ុណ្្នឹងឯងជិះចាប់ដៃចាប់ជើងផុសហ្នឹងថ្ងៃគ្នាហ្នឹងមកថ្ងៃមែនឃើញនៅក្រាវាយ៉ាន់ផ្ទះបាញ់ងាប់ អឺហើយស្អីហ្នឹងម៉ែម៉ែមើលថ្ងៃស្អីហ្នឹងអត់ចេះខ្មៅអត់ភ័ក្រខ្ញុំទេហី ខ្លាចខ្មាស់មិត្តភក្តិថ្ងៃខ្លាចខ្មាស់អៀនញៀតចិត្តខាងទេមកនៅចាប់ដៃចាប់ជើងនៅផុសក្រា ចេះខ្មាស់គេគេខ្ញុំក៏លេងមួយភ័ក្រខ្ញុំនេះម៉ែចេញមកយ៉ាងភ្លាវភ្លាវចឹង អញឃើញច្បាស់ខ្មមហ្នឹងថ្ងៃចាប់ដៃអាមួយហ្នឹង អូអាមួយហ្នឹងមែនខ្សាថ្ងៃនិយាយប្រាប់ម៉ែតិចមើលអញបាក់ប្រាប់ហ៎ អីទៅវិញហ្វេនអញខាត់ម៉ែវាយទៅអី អឺចាំមកមួយនឹងដែរអញ្ចឹងអឺគ្នាសង្សារថ្ងៃនេះខ្ទើយមិនហ៎ អឺមួយម៉ែធ្វើផ្លូវទៀតប្រាប់ថាមួយហ្នឹងភ័ក្រខ្ញុំទេមីខ្សាហ្នឹងខ្ទើយតើ ចាំមីកាភាមីមានប្រាប់ថាថ្ងៃមានសង្សារមើលទៅដឹងត្រូវបើអញហ្នឹង គេនេះមកថ្ងៃញឹមឡប់ឡប់មកទេ មែនតើបង មិនឈួត